ហ្នឹងអាហ្នឹងយើងទៅសៀមរាបអត់ទៅណៃដល់ យើងទៅសៀមរាប ហើយកន្លែងដំបូងគេមកអស់ដែលយើងដើរហ្នឹងគឺលាងនាគស្អីគេនេះអត់ដឹងស្អីគេកន្លែងណាអត់ដឹងវាមានលាងនាគហើយមានចម្លាក់ព្រះមានអីចឹងណា ទីបរិនេះហហសរិនេះសរិនេះ រួចមកយើងនាំគ្នាឡើងលើឡានដោយសារអាកាសធាតុក្តៅពេកដាក់ក្រែម្នាក់មួយហ្មងទៅហើយក្រោយពីដាក់រួចនារីម្នាក់នេះក៏បានដេកលក់ច្បាទាំងហើយក្រោយមកនឹងយើងបានធ្វើដំណើរទៅដល់កាណូតាលយើងមកទៅដល់ហ្នឹងវាយប់បារីដោយសារតែតើអ្នកគ្នាដឹងធ្វើដំណើរពីតកែវមកកាន់សៀមរាបវាប្រើរយៈពេលយូរយល់អត់ចឹងថ្ងៃទី1ហ្នឹងគឺយើងជិះឡានសុទ្ធតែម្ដងណាមួយដោយសារតែវាអស់កម្លាំងពេកដូច្នេះថ្ងៃទី1ហ្នឹងគឺសម្រាប់ប៉ុណ្្នឹងសិន ឥឡូវនេះខ្ញុំក៏បានងើបពីដេកនៅ hotel សៀមរាបចា៎ហើយតែមកយើងចង់ យើងឃើញយើងហ្នឹងនិយាយប្រាប់គេ ថ្ងៃហ្នឹងយើងមក ពីដាក់កាមេរ៉ាឲ្យគេឃើញមក ថ្ងៃហ្នឹងយើងមកញ៉ាំអីព្រឹកពេលហើយជិះឡានមិនដឹងជិះឡានទៅណាទៀតទេ ដល់បានឈួតមើល Time for breakfast. បេសកកម្មយើងបន្ទាប់គឺយើងបាននាំគ្នាទៅកាន់ភ្នំគូលែនជាកន្លែងដែលស័ក្តិសិទ្ធិយើងទៅទស្សនាវត្តយើងទៅទស្សនាលឹងទាំង1000នៅលើភ្នំគូលែននឹងដែលតំបន់គឺតែលឹង1000នឹងវាជារូបចម្លាក់លឹងដែលគេកសាងឲ្យយើងឃើញផ្ទាល់ផ្ទាល់តាមពិតវានៅក្នុងទឹកនេះសោះ ហ៎ដើរទៅដើរដើរជាតិហ្នឹងតែបាច់កុំចុះទឹកដើរជាតិហ្នឹងគឺថតដើរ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 ជិះនេះដើរជិះនេះ ហើយបើក៏លេខមកមើលទឹកជ្រោះនៅនេះវិញគឺស្អាតស្អាតខ្លាំងមែនទែនតែម្ដងចង់ថានៅលើភ្នំគូលែហ្នឹងអ្នកដែលទៅភ្នំគូលែហ្នឹងគឺសុទ្ធតែស្គាល់ទឹកជ្រោះ30ម៉ែត្រហ្នឹងគឺវាស្អាតស្អាតហើយជនជាតិនិយាយទៅពួកទេសចរគេទៅទៅកន្លែងហ្នឹងរហូតទៅហ្នឹងទេ បេសកកម្មបន្ទាប់យើងនាំគ្នាធ្វើដំណើរទៅកាន់តំបន់ប្រាសាទមានអង្គរធំអង្គរតូចប្រាសាទបាយ័នប្រាសាទអីផ្សេងផ្សេងទៀតអញ្ចឹងណាតែលើកនេះយើងអត់បានធ្វើដំណើរទៅកាន់ប្រាសាទអង្គរវត្តទេដោយសារតែគោលការណ៍នៃដំណើរផ្សងព្រេងយើងនោះអត់មានគោលដៅក្នុងការធ្វើដំណើរទៅកាន់ប្រាសាទអង្គរវត្តទេចឹងហើយឃើញខោចពេលវេលាជាងដើរប្រាសាទផ្សេងផ្សេងវិញហើយកន្លែងនេះគឺស្អាតខ្លាំងមែនទែនខ្ញុំ recommend ឲ្យ10លើ10ឡើង fresh តែម្ដងចូលថាទោះបីអាកាសធាតុក្តៅមែនក៏ប៉ុន្តែយើងឃើញទេសភាពបៃតងទាំងខាងលើបៃតងទាំងបឹងខាងក្រោមទៀតវាស្អាតខ្លាំងហ្មង ឥឡូវចាំមើលអាកតាន់ធ្វើទាំងអស់គ្នាហ៎ធ្វើដូច ហ្នឹងហើយ ធ្វើលើមុនដំបូងលើជើងមកជាង ដល់ហ្នឹងហើយរុនធំ OK OK តែការស៊ីនៃ តលើក គ្រឿងអលង្ការហ្នឹងមក OK ភាសាប្រទេសស្រី OK ហ៎លើកលើកដែរលើក នៅជុំវិញនៃនេះគឺ អេអប្សរាគេជិះមកដូចមិនមូលអញ្ចឹងទេឯងជិះមកឡើងមូលថ្លុញហ្មងមើល ដួងច័ន្ទអើយ ទុននេះទុនប្លុកយើងតប្លុកយើងប្លុកយើងយើងទៅដេក ទី14 14ឈួតនេះថ្ងៃទីម៉ែនេះ ទី15 ឈួតទី3ឡប់ឡប់មែនអត់យក កន្លែងនេះវាគឺជាហាងកាហ្វេក៏ប៉ុន្តែវាមានការតុបតែងស្អាតបាតជាមួយ vibe ឡើង yellow ហ្មង ទីកន្លែងដែលយើងទៅបន្ទាប់ហ្នឹងគឺជាកន្លែងសេខេតហ្នឹងទៅគ្រាន់តែថាកន្លែងហ្នឹងវាមានយន្តក្រោះមានឡានដែលនិយាយទៅពួកអាប្រភេទគ្រឿងយន្តដែលយកទៅធ្វើសង្គ្រាមបានបន្សល់ទុកតាំងក្រោយឆ្នាំ1979ហ្នឹងដល់បច្ចុប្បន្នកាលហ្នឹងគេធ្វើដូចជាសារមន្ទីរមួយឲ្យយើងចូលទស្សនាអញ្ចឹងណាហើយសារមន្ទីរនេះគឺបង្ហាញយើងត្រង់ត្រង់ហ្មងឃើញគ្រាប់ផ្លោងគ្រាប់បេឃើញកំភ្លើងឃើញមីនឃើញអីទៅបង្ហាញគឺស្រស់ស្រស់មកឃើញហើយប៉ះប៉ាផ្ទាល់ទៀតហើយអានេះផ្លាកស្នាមតាំងជំនាន់ណាប្រយ័ត្នគ្រាប់មីនចំណានៅនឹងមីនមែនវ៉ាហើយចូលមកហើយអូអានេះមីន គ្រាប់បែកនេះគ្រាប់បែកស្អីគេហ្នឹងហ្នឹងបាក់ជើងបាក់អីអស់ហ្នឹងសូភ្លើងអាបេមីនកន្លែងបន្ទាប់គឺជាសួនរុក្ខជាតិអង្គរកន្លែងនេះគឺយើងចូលដោយ free មិនគិតលុយទេគ្រាន់តែថាគេទាមទារឲ្យយើងជួយ follow page គេម្នាក់មួយអ្វីដែលជាពិសេសនោះគឺទេសភាពស្អាតខ្លាំងតែម្ដងគ្រាន់តែថាពេលខ្ញុំទៅវាអាកាសធាតុក្តៅខ្លាំងពេកឲ្យយើងពិបាកទ្រាំជាទូកន្លែងហ្នឹងគេរៀបចំមកដូចក្នុងព្រៃយើងនិយាយទៅធំធេងខ្លាំងដើមស្រួងវែងទៀតគេថាបានអានេះកន្លែងគេបាញ់ពួនហោបាញ់មកទៅធ្វើបាញ់ជាស្មោល1 2 3អាចគោជ្រុលជាដើរកាត់ហើយចេញសមត្ថភាពតិចមើល បងដាក់ចំណៃត្រីបានតាតែចង់ដាក់អត់ចង់ដាក់មកនេះគេតោះតោះដាក់ត្រីដាក់ដៃគាត់ដាក់តែខំដាក់ខ្ញុំខ្ញុំ ម៉ែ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 ឡងណែនមកអូទីទុកមក កន្លែងបន្ទាប់យើងមកមើលចម្លាក់ថ្មដែលជាស្នាដៃរបស់កូនខ្មែរឆ្លាក់ថ្មដោយប្រើដៃដោយផ្ទាល់តែម្ដងវាមិនមែនមានត្រឹមតែការឆ្លាក់ថ្មឆ្លាក់អីវាមានការធ្វើជាចានជាចានគោមសម្ភារៈប្រើប្រាស់ផ្សេងៗការដាំស្បៃតំអីជាច្រើនទៀតកន្លែងនេះផងដែរដូចជាមិនសូវជាមានកន្លែងដើរច្រើនមែនទេដូច្នេះពួកយើងចូលទៅមកផ្លែដោយសារតែទស្សនាទស្សនាដៃផ្សេងៗកន្លែងបន្ទាប់គឺយើងជិះឡានដែលអត់តពោតែវាចង្រៃចៃដន្យអីវាចំមេឃភ្លៀងអញ្ចឹងយើងត្រូវពាក់អាវភ្លៀងទាំងអស់គ្នាប៉ុន្តែកុំច្រឡំណាគ្រូអាចនាំសំណាងភ្លៀងអញ្ចេះគឺវាធ្វើឲ្យការជិះឡានហ្នឹងមានភាពត្រជាក់សប្បាយរីករាយនិងទេសភាពអង្គរវត្តគឺស្អាតខ្លាំងមែនទែនតែម្ដង so relax ហើយចុងក្រោយគេនោះគឺយើងទៅញ៉ាំអាហារពេលល្ងាចនៅកន្លែងមួយដែលគេមានញ៉ាំបដៅគេ show ពីការរាំរបាំការសម្ដែងរឿងផ្សេងផ្សេងៗមានគ្រុឌមានយក្សមានអប្សរាអញ្ចឹងណានិយាយទៅគឺល្អមើលខ្លាំងហ្មងដូចយក្សគេព្រមជើងទុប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 ឡើងកើឆាកយោយើងអ្នកមើលហ្នឹងគឺស្ដុកអារម្មណ៍ញ៉ាំមានបានញ៉ាំបាយទេនៅមើលហ្នឹងអូជប់សិនភ្លេចឲ្យមើលរូបមួយ តែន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 យើងខ្វះមួយថ្ងៃទេគឺជោគជ័យហើយក៏ប៉ុន្តែថ្ងៃទី4គឺយើងគ្មានធ្វើអីក្រៅពីជិះឡានទៅផ្ទះវិញទេដូច្នេះវាក៏គ្មានអ្វីទៅថតឲ្យដែរដូច្នេះយើងគឺ complete vlog វីដេអូយើងហើយ។